Good morning. នេះម៉ោង5 15នាទីហើយខាងឡើងទៅចេញដែរមកម៉ាមីទៅធ្វើការក៏ណាម៉ាមីដែរម៉ាមីងើបម៉ោងប៉ុន្មានអូនត្រូវទៅងើបម៉ោងប៉ុណ្ណឹងតែម្ដងបើនេះម៉ោង5 15នាទីចឹងតាំងម៉ោង4ជាង5 ចាស់នេះម៉ោង6:15នាទីបើកភ្នែកគឺបើកមាត់តែម្ដង បន្ទាប់ពីហើយបានទៅដល់កំពង់សោមម៉ោង8 9នាទីហ្នឹងដាក់មីសួរមួយចានទៀតហើយម៉ោង9 10នាទីមានកំប៉ុងទៀតអូយបើនិយាយថារឿងញ៉ាំដល់កយកូនខ្ញុំញ៉ាំមិនក៏ញ៉ាំម៉េះមួយម៉ោងញ៉ាំម្ដងហើយដល់ពេលគាត់ហើយមកកំប៉ុងទៀតហើយដល់ម៉ោងគេទៅលេងទឹកសមុទ្រម្ដង ដល់ពេលដល់ម៉ោងទៅដំបងអត់តន់លេងទេទៅស្ទូចត្រីសុំស្ទូចស្ទូចត្រីតែមានបានត្រីណាលោកព្រះចេញមកវិញ បានកំប៉ុងកូកាមកវិញដល់មកលេងទឹកសមុទ្រហើយនេះកំពុងលេងទឹកសមុទ្រលេងលេងហើយបានគេឡើងទៅតែលវិញហើយត្រឡប់មកម៉ាមីវិញម៉ាមីមកធ្វើការហើយមានសាំងវិចបានជាអាហារពេលព្រឹកតពេលល្ងាចបានមាន dinner បានស៊ុប ជាមួយនឹងសាច់អាំងពេលល្ងាចបាន dinner មួយកំពូលក្មួយនិងបងប្អូនទាំងអស់មួយបងប្អូនទាំងអស់ហើយហើយបន្ទាប់មកបានជួបកំពូលកូនប្រចាំឆ្នាំ2025ត្រឡប់មកប៉ាម៉ាក់វិញមកលើកនឹងឃើញពូគាត់លេងភ្លើងមករដងអត់ដែលឃើញលេងទេឬក៏មកអត់ដែលចំម៉ោងគាត់លេងមិនដឹងមើលទៅប៉ុណ្ណឹងឲ្យបកមកមើលសមុទ្រម្ដង មើលទេសភាពសមុទ្រពេលយប់ស្អាតតាជួយចិត្តកំពង់សោមប៉ុណ្ណឹងឆ្នេរស្អាតហើយបើនិយាយពី3នាក់នេះវិញស្វាស្វែងណាស់លោកព្រះដំផងដល់ផងបីខ្ញុំជ្រួយដល់ពេលកំជ្រួយបាយមករត់ផ្អើលព្រាតអស់លីងអូអ្នកនៅក្បែរណាត់ឃើញតែកំជ្រួយហ្នឹងមានគេបាយកំជ្រួយធំស្អាតតាស្អាតខ្លាំងមកបន្ទាប់ពីមើលកំជ្រួយហើយស្ដាប់ការចរចានិយាយគ្នាបងប្អូនពូមួយពីចរចា ទៅទៅមើលខាងនេះឃើញអេ អាតែបងមើលពីនេះតែមិនដូចអសអេ ជីថាចាថាចាណែ យេ ណែ អៃជេជេតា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  ពីស្ដាប់ចរចាគ្នាហើយលើកនឹងមកដល់មមីមួយកូនដើរសំដៅរករទេះនំរ៉ូទីមិនថាសេមីព្រឹកកំពង់សោមនំរ៉ូទីមិនរំលងពីប៉ាមពីអ្នកម៉ាក់កូននេះទេ អូកណ្ដា ដោយសារអញ្ចឹងណាបានអស្គមស4កន្លះហើយហូបនំរ៉ូទីញ៉ាំហើយហ្មងណាមកយកគេង ឡូប៉ៅដែរ ចឹងបានអីស្គមកូនមួយម៉ាក់នឹងបើពឺតពឺតទាំងកដាយប់ OK អស់ហើយវីដេអូមានតែប៉ុណ្្នឹង OK ឥឡូវហ្នឹងជួបគ្នាវីដេអូក្រោយ good night.